អូអ្នកទាំងអស់គ្នាសាកសម័យមើលយើងនៅលើផ្ទះសុកសុកឬសលេងគ្រុកក្រាក់គ្រុកក្រាក់នៅក្រោមហើយដល់ពេលយើងចុះទៅក្រោមនឹងមើលនៅកន្លែង basement នៅខាងក្រោមណាគឺមានទ្វារនឹងវាលក្ខណៈថាអង្គើដូចមានមនុស្សកំពុងតែរុញទ្វារនឹងមកអញ្ចឹងណាអ្នកទាំងអស់គ្នា លក្ខណៈថាដូចមានមនុស្សកំពុងតែរុញទ្វារនឹងអញ្ចឹងនេះម្នាក់ស្រីហ្នឹងគាត់របៀបថាគាត់នៅខាងលើផ្ទះគាត់អញ្ចឹងហើយនៅខាងក្រោមផ្ទះគាត់មាន basement ជាធម្មតានៅស្រុកគេគឺផ្ទះតែងតែមាន basement ឯនៅបន្ទប់ក្រោមដីអញ្ចឹងហើយគាត់ក៏បានលឺសលេងគ្រុងក្តាំងគ្រុងក្តាំងអីនៅខាងក្រោមលឺសលេងដូចឆ្មាកដោអីរត់អញ្ចឹងហើយគាត់ក៏បានចុះទៅមើលហើយដល់ពេលចុះទៅមើលហ្នឹងគឺថតចំពេលសកម្មភាពអាទ្វារហ្នឹងកំពុងតែអង្គើដូចអ្នកទាំងអស់គ្នាឃើញនៅដើមវីដេអូអញ្ចឹងអ្នកទាំងអស់គ្នាចូលទៅមើលអាវីដេអូស៊ីនណា ចូលទៅមើលវីដេអូស៊ីនគឺរន្ធត់ខ្លាំងមែនតើណារបៀបថាពេលគាត់ឃើញទ្វារនឹងអង្គើប៉ុបគឺគាត់រត់ឡើងទៅលើវិញហ្មងណាបងប្អូនហើយក៏បាន upload វីដេអូនឹងចូលទៅក្នុង social media ហើយវីដេអូនឹងវាក៏បានផ្ទុះមានអ្នកមើលច្រើនអញ្ចឹងហើយមានមនុស្សជាច្រើនគេចូលទៅ comment អញ្ចឹងណាបងប្អូនគឺគេចង់ដឹងថាក្នុងទ្វារនឹងមានអីអ្វីដែលនារីនឹងគាត់បានតែបើកទ្វារនឹងមើលទៅគឺអត់ឃើញមានអីតែអ្វីដែលគួរឲ្យកត់សម្គាល់គឺលក្ខណៈថា basement ហ្នឹងគឺគេបិទហ្មងណានេះកន្លែងកាំចរាហ្នឹងគេបើកទៅគឺបិទនៅខាងលើហ្នឹងចិត្តហ្មងណាអ្នកទាំងអស់គ្នាបិទបិទមិនដូចមិនលក្ខណៈមើលតាមមើលដូចមានបិទចិត្តទេណាអ្នកទាំងអស់គ្នាដូចជាគេធ្វើថ្មបាំងបាំងមិនទេអ្នកទាំងអស់គ្នាដូចបាំងចិត្តចេះបាំងថ្មបានន័យថាយើងអត់អាចបើកបានណាអ្នកទាំងអស់គ្នាយល់អាហ្នឹងបើតាមអ្វីដែលខ្ញុំមើលឃើញអញ្ចឹងអញ្ចឹងបើសិនជា basement ហ្នឹងអាកន្លែងថ្មហ្នឹងបើកអត់កើតតើអ្វីដែលនៅក្នុងទ្វារនោះដែលរុញមកអញ្ចឹងហើយគាត់និយាយក្នុងវីដេអូហ្នឹងគាត់ថាតែងតែលឺសលេងគ្រុកក្រាក់គ្រុកក្រាក់អីអញ្ចឹងណាអ្នកទាំងអស់គ្នាអញ្ចឹងអត់ដឹងថានៅក្នុងនោះមានអីហើយគាត់ដោយសារមានមនុស្សចង់ដឹង comment នៅក្នុងវីដេអូគាត់ច្រើនគាត់ក៏បានតែបើកទ្វារនឹងមើលហើយអ្វីដែលភ្ញាក់ផ្អើលគឺបើកទៅគឺអត់មានឃើញអីទាំងអស់ហើយលក្ខណៈ basement ហ្នឹងដូចវាកាំងជាប់ធ្វើជាប់ហ្មងអត់អាចបើកចេញទៅក្រៅបានទៀតហើយនិយាយមែនរន្ធត់ណាផ្ទះភាគច្រើននៅស្រុកគេគឺសបោផ្ទះដែលមាន basement នៅខាងក្រោមហើយភាគច្រើនគឺរន្ធត់និយាយទៅនិយាយមែនផ្ទះដែលមានអារឿងគ្រុកក្រាក់គ្រុកក្រាក់ចឹងហើយខ្ញុំសរសើរគាត់ហ៊ានចុះហ៊ានចុះទៅក្រោមណាអ្នកនរគ្នានិយាយមែនខ្ញុំសម័យអត់ចេញទេបើសិនជាអាពេលនឹងទ្វារកំពុងគ្រុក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 លេងទៅលុះទ្វារហាក់មកច្បាច់កយើងមកទៅ